ន់របស់កាណាដាកំពុងពិនិត្យរកឱកាសវិនិយោគលើវិស័យធំៗចំនួន5នៅកម្ពុជាស្រាស្រទុនជួបជុំបានយូរតំណាងក្រុមហ៊ុន Lily Coding ដែលជាក្រុមហ៊ុនឯកជនមួយរបស់ប្រទេសកាណាដាបានមកទស្សនកិច្ចនៅប្រទេសកម្ពុជាដើម្បីសិក្សាស្វែងយល់និងពិភាក្សាជាមួយក្រសួងស្ថាប័នពាក់ព័ន្ធដើម្បីពិនិត្យរកឱកាសវិនិយោគនៅកម្ពុជាលើវិស័យសក្តានុពលចំនួន5នៅបយងតាមជំនួយពិភាក្សាការងាររវាងលោកស្រីហុតធើឡាំតំណាងក្រុមហ៊ុន Lily Coding និងលោក Michael Chan អភិបាលរងក្រុងមកហាំប្រទេសកាណាដាជាមួយលោកលឹមដារ៉ារដ្ឋលេខាធិការក្រសួងសុខាភិបាលកាលពីថ្ងៃទី3ខែកក្កដាឆ្នាំ2024អ្នកកានូលោកស្រីហតឡាំតំណាងក្រុមហ៊ុនកាណាដាបានស្នើសុំការអនុញ្ញាតឲ្យក្រុមការងារបច្ចេកទេសរបស់ក្រុមហ៊ុនមកធ្វើការសិក្សាលំអិតប្រព័ន្ធសុខាភិបាលសិក្សាលទ្ធភាពនិងពិនិត្យរកឱកាសវិនិយោគលើវិស័យសុខាភិបាលនៅពេលខាងមុខលោកស្រីក៏បានថ្លែងអំណរគុណដល់ក្រសួងដែលបានផ្តល់ឱកាសឲ្យគណៈប្រតិភូរបស់លោកស្រីបានចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារនៅក្នុងឱកាសបំពេញទស្សនកិច្ចសិក្សាស្វែងយល់ឱកាសវិនិយោគនៅកម្ពុជាលើវិស័យសក្តានុពលមួយចំនួនរួមមាន1វិស័យឧស្សាហកម្មនិងប្រេង2វិស័យសុខាភិបាល3មជ្ឈមណ្ឌលវិតម្លាយទទួលស្គាល់សម្រាប់ការនាំចេញ4វិស័យកែច្នៃចំណីអាហារនិងឡូជីស្ទីកនិង5វិស័យយានយន្តជាការឆ្លើយតបលោកលឹមដារ៉ាបានថ្លែងអំណរគុណនិងបញ្ជាក់ចំហរបស់ក្រសួងសុខាភិបាលគាំទ្រជំនួយពីដៃគូនិងសប្បុរសជនរួមទាំងការវិនិយោគពីផ្នែកឯកជនដែលរួមចំណែកលើកកម្ពស់គុណភាពសេវាសុខាភិបាលដើម្បីឈានទៅសម្រេចបាននូវការគ្របដណ្ដប់សុខភាពជាសកលលោកក៏បានស្នើឲ្យក្រុមហ៊ុនពីលទ្ធភាពបន្ថែមកិច្ចសហប្រតិបត្តិការជាមួយក្រសួងសុខាភិបាលផងដែរគូបញ្ជាក់ថាបើតាមលោកស្រីតំណាងក្រុមហ៊ុនខាងលើបានជម្រាបជូនអង្គប្រជុំថាកន្លងមកក្រុមហ៊ុនរបស់កាណាដាមួយនេះមានបទពិសោធន៍វិនិយោគលើមន្ទីរពេទ្យឯកជននិងសកលវិនិយោគជាមួយមន្ទីរពេទ្យសាធារណៈរបស់រដ្ឋលើផ្នែករូបភាពវិទ្យាសាស្ត្រដូចជា CT scan MRI ultrasound mammography laboratory equipment ជាដើមនៅប្រទេសមួយចំនួនរួចមកហើយស្រាសរទុនជួបជុំបានយូរ